នេះបងម៉ាស៊ីនពេលបងយកទៅបងដោត port network វាបញ្ចូលមកវាចេញភ្លើង2ចែកអញ្ចឹងចេញភ្លើង2ហើយបងចូលទៅម៉ាស៊ីនបង click ស្ដាំបងយកពាក្យថា menu តមកទៀតបងវាយ password ឥឡូវខ្ញុំវាយ password របស់ខ្ញុំនេះបងអញ្ចឹងខ្ញុំវាយ password ហើយបន្តមកទៀតយើងចូលទៅកាន់ network network ហើយបងចូលទៅ TCP/IP គេហើយបងយកកន្លែងនេះកន្លែងប៊ិចដែលបងចុចអាហ្នឹងមកចុចមកទៀតនេះកន្លែងនេះបងបើសិនជាវាបិទចេះបងបើកវាបិទបើកម្ដងពីរដងមកឲ្យវាចេញ IP ចេះឲ្យវាចេញអញ្ចឹងដល់ពេលអញ្ចឹងហើយបង OK បាទឃើញវាជាប់បិទបើកហើយបងអញ្ចឹង OK ណាបងអញ្ចឹងហើយ apply មក apply មកហើយបងថយក្រោយវិញបងចូលទៅកន្លែងអឺ network មិញទៅដែរហើយបងចូលទៅកាន់ P2P នេះបងហើយបងមើលកន្លែងនេះវា online អត់បងកន្លែងនេះបើ online មានថាយើងអាចអឺមើលទូរស័ព្ទបានដែរតែបើវា offline ទេបងដកដោយនេះដកដោយម៉ាស៊ីននេះចេញណាដកឲ្យចាំបងដោតវិញណាបងដោតវិញហើយវា online វិញអាហ្នឹងណាបង។